ួរស្ដីអ្នកនរគ្នាថ្ងៃនេះខ្ញុំធ្វើការ review account Mobile Legends មួយដែលមានតម្លៃ $17 អ្នកនរគ្នាអញ្ចឹងអមៃខាតពេលយូរតោះជើងមើលដល់គ្នាចំពោះ hero មាន77 hero emblem IV ចំពោះ skin មាន85 skin អ្នកនរគ្នាតម្លៃ $17 អញ្ចឹងអ្នកនរគ្នាអាចមើលខ្លួនឯងបាននេះអញ្ចឹងបើអ្នកនរគ្នាចង់បានអាខានមួយហ្នឹងអ្នកនរគ្នាអាចឆាតចូល Page Pro Ninja Shop ឬក៏ខលតាមលេខទូរស័ព្ទ0868976បានអរគុណចាសម្រាប់ការគាំទ្របាយបាយ